ដល់អង្គពុទ្ធបរិស័ទដែលលាងកាត់ក្តីកង្វល់ហើយមកប្រជុំគ្នាជាការបន់នឹងជាគុណច្រើនណាស់ណាអំណាស្ដាប់ទេសនាព្រះករុណាពេលនេះអ្នកមាថោរតនតយសៈខ្ញុំព្រះករុណាសូមលើកហត្ថាអ្នកមាសកាក្រាបថ្វាយបង្គំគុណព្រះសម្មាសម្ពុទ្ធគុណព្រះធម៌គុណព្រះសង្ឃដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដ៏ខ្ពង់ខ្ពស់សពសពកាលទាំងពួងនមស្ការថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទគ្រប់រូបដែលមានសេចក្តីជ្រះថ្លាចូលស្ដាប់ព្រះធម៌តាមកាលាយក្នុងរាត្រីនេះហើយសូមសូត្រទុកគុណចាស់ញាតិញោមគ្រប់ព្រះអង្គគ្រប់គ្នាសម័យនេះម៉ោង 7:05 នាទីយប់នៅទីក្រុង Brisbane អូស្ត្រាលីរាត្រីនេះស្ថិតនៅក្នុងថ្ងៃ500ខែភទ្របទឆ្នាំរោងឆោស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃអាទិត្យទី22ខែកញ្ញាឆ្នាំ2024បន្តទៅខ្ញុំប្រកាសណាធម៌ភាពនិងបានឱកាសពេលវេលាអរធនីព្រះធរនៅក្នុងព្រះសោតយកមកសំដែងដើម្បីបានជាធម្មទានពេលរាត្រីជាបន្តហើយព្រះសោតដែលត្រូវសំដែងនៅក្នុងរាត្រីនេះមានឈ្មោះថាធម្មសោតធម្មសោតជាព្រះសោតទី10នៅក្នុងវគ្គទី5ដែលមានសំដែងនៅក្នុងគម្ពីរខុទ្ទកនិកាយឥតិវតកតិកនិបាតបៃតភា53ទំព័រ129 130 131និងទំព័រ132
ធម្មសោតមានសេចក្តីយ៉ាងណាខ្ញុំព្រះករុណាអាត្មាភាពនឹងពោលពរនីតាមសេចក្តីដែលមាននៅក្នុងបៃតងហើយនឹងបានអត្ថាធិប្បាយតាមពេលវេលាសមគួរកូនចាស់ញាតិញោមដែលមានសេចក្តីជ្រះថ្លាចូលស្តាប់ព្រះធម៌តាមកាលាយជួយចែករំលែកវីដេអូដើម្បីបានចូលរួមសັບផ្សាយព្រះពុទ្ធសាសនាទាំងអស់គ្នាហើយនឹងបានបំពេញបុណ្យធម្មទានទាំងអស់គ្នាធម្មសូត្រទី10នេះខ្ញុំប្រកាសអាត្មាភាពពោលតែប្រែទេណាចាំដល់គាថាបានពោលបាលីផងដោយសារតែព្រះសូត្រនេះរឿងវែងបន្តិចអញ្ចឹងពីខាងដើមទៅគឺពោលតែប្រែនៅខាងចុងបានពោលបាលីផងប្រែផងដល់គាថាទាំងណាមនីលភិក្ខុទាំងឡាយតថាគតបញ្ញត្តិនៅបុគ្គលអ្នកបានត្រៃវិជ្ជាដោយធម៌ថាជាព្រាមមិនបញ្ញត្តិនៅបុគ្គលដតីថាជាព្រាមដោយគ្រាន់តែពាក្យពោលនិងបង្ហាញនៅមន់ប៉ុណ្ណោះទេមនីលភិក្ខុទាំងឡាយតថាគតបញ្ញត្តិនៅបុគ្គលអ្នកបានត្រៃវិជ្ជាដោយធម៌ថាជាព្រាមមិនបញ្ញត្តិនៅបុគ្គលដតីថាជាព្រាមដោយគ្រាន់តែពាក្យពោលនឹងបង្ហាញនៅមន់ប៉ុណ្ណោះតើដោយម្ដេចមនីលភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះរលឹកជាតិដែលបានអាស្រ័យនៅក្នុងកាលមុនជាច្រើនប្រការគឺរលឹកបានមួយជាតិខ្លះពីរជាតិខ្លះ3ជាតិខ្លះ4ជាតិខ្លះ5ជាតិខ្លះ10ជាតិខ្លះ20ជាតិខ្លះ30ជាតិខ្លះ40ជាតិខ្លះ50ជាតិខ្លះ100ជាតិខ្លះ1000ជាតិខ្លះ100000ជាតិខ្លះរលឹកបានច្រើនសាងវត្តដកាប់ខ្លះច្រើនវិវត្តដកាប់ខ្លះច្រើនសាងវត្តដាក់វិវត្តដកាប់ខ្លះថាអាត្មាអញបានកើតក្នុងភពឯណោះមានឈ្មោះយ៉ាងនេះមានកោតយ៉ាងនេះមានសម្បល់យ៉ាងនេះមានអាហារយ៉ាងនេះទទួលសុខទុក្ខយ៉ាងនេះមានកំណត់អាយុប៉ុណ្ណោះលោះអាត្មាអញជាយុត្តចាអត្តភាពនោះហើយបានទៅកើតក្នុងភពឯណោះដែលទៅកើតក្នុងភពឯណោះមានឈ្មោះយ៉ាងនេះមានកោតយ៉ាងនេះមានសម្បល់យ៉ាងនេះមានអាហារយ៉ាងនេះទទួលសុខទុក្ខយ៉ាងនេះមានកំណត់អាយុប៉ុណ្ណេះលោកអាត្មាអញជាយុត្តចាអត្តភាពនោះហើយក៏បានមកកើតក្នុងភពនេះវិខោនោះរលឹកតាមនៅជាតិដែលអាស្រ័យនៅក្នុងកាលមុនបានជាច្រើនប្រការព្រមទាំងអាការៈព្រមទាំងឧទ្ទេយ៉ាងនេះនេះជាវិជ្ជាទី1ដែលវិខោនោះបានហើយអវិជ្ជាខ្ចាត់បាត់ទៅវិជ្ជាក៏កើតឡើងងងឹតខ្ចាត់បាត់ទៅពន្លឺក៏កើតឡើងដល់ភិក្ខុនោះដែលមិនប្រហែសធ្វេសខំព្យាយាមដុតកម្ដៅកិលេសមានចិត្តមូលស្លុង
ឥតមាននឹកនីដល់កាយនិងជីវិតឡើយមនាលភិក្ខុទាំងឡាយមួយទៀតភិក្ខុមានចក្ខុទេពបរិសុទ្ធកន្លងបង់ចក្ខុជារបស់មនុស្សពិចារណាឃើញនៅសត្វទាំងឡាយដែលកំពុងជាយត់កំពុងកើតទៀបថោនិងឧត្តមមានសម្បល់ល្អមានសម្បល់អាក្រក់មានគតិល្អមានគតិអាក្រក់ដឹងច្បាស់នៅសត្វទាំងឡាយដែលអន្តរទៅតាមកម្មថាអឺណោសត្វទាំងអម្បានេះប្រកបដោយកាយតុចរិតប្រកបដោយវចីតុចរិតប្រកបដោយមនោតុចរិតជាអ្នកតេះដៀលព្រះអរិយទាំងឡាយជាមិច្ឆាទិដ្ឋិប្រកាន់មមនៅកម្មជាមិច្ឆាទិដ្ឋិលោកសត្វទាំងនោះបែកធ្លាយរាងកាយស្លាប់ទៅបានទៅកើតឯអបាយទុគតិវិនិបាតនរកអឺណោចំណែកសត្វទាំងអម្បានេះប្រកបដោយកាយសុចរិតប្រកបដោយវចីសុចរិតប្រកបដោយមនោសុចរិតមិនតេះដៀលព្រះអរិយទាំងឡាយជាសម្មាទិដ្ឋិប្រកាន់មមនៅកម្មជាសម្មាទិដ្ឋិលោកសត្វទាំងនោះបែកធ្លាយរាងកាយស្លាប់ទៅបានទៅកើតឯសុគតិសុវទេវលោកភិក្ខុនោះមានចក្ខុទេពបរិសុទ្ធកន្លងបង់ចក្ខុជារបស់មនុស្សធម្មតាលក្ខដឹងច្បាស់នៅសត្វទាំងឡាយដែលអន្តរទៅតាមកម្មដោយប្រការរៈដូច្នេះនេះជាវិជ្ជាទី2ដែលភិក្ខុនោះបានហើយអវិជ្ជាខ្ចាត់បាត់ទៅវិជ្ជាក៏កើតឡើងងងឹតខ្ចាត់បាត់ទៅពន្លឺក៏កើតឡើងដល់ភិក្ខុនោះដែលមិនប្រហែសធ្វេសខំព្យាយាមដុតកំដៅកិលេសមានចិត្តមូលស្លុំមនាភិក្ខុទាំងឡាយមួយវិញទៀតភិក្ខុបានធ្វើអជាច្បាស់សម្រេចដោយប្រាជ្ញាដ៏ឧត្តមដោយខ្លួនឯងក្នុងបច្ចុប្បន្ននៅចេតវិមុតនិងបញ្ញាវិមុតដែលមិនមានអាសវៈព្រោះអស់ទៅនៃអាសវៈទាំងឡាយនេះជាវិជ្ជាទី3ដែលភិក្ខុនោះបានហើយអវិជ្ជាខ្ចាត់បាត់ទៅវិជ្ជាក៏កើតឡើងងងឹតខ្ចាត់បាត់ទៅពន្លឺក៏កើតឡើងដល់ភិក្ខុនោះដែលមិនប្រហែសធ្វេសខំព្យាយាមដុតកំដៅកិលេសមានចិត្តមូលស្លុងមនាភិក្ខុទាំងឡាយតថាគតបញ្ញត្តិនៅបុគ្គលអ្នកបានត្រៃវិជ្ជាដោយធម៌ថាជាព្រាមមិនបញ្ញត្តិនៅបុគ្គលដតីថាជាព្រាមដោយគ្រាន់តែពាក្យពោលនិងបង្ហាញនៅមន្តប៉ុណ្ណោះទេយ៉ាងនេះឯងឡើយចូលដល់គាថាពពេនិវាសង្ឃយោវេតិសគិបាយញ្ចបសតិអថជាតិខយំបតតអភិញ្ញាវសិតោមុនិកប្រែថាបុគ្គលណាបានដឹង
នៅខណ្ឌសន្តានដែលអាស្រ័យនៅក្នុងកាលមុនទាំងឃើញនៅឋានសួគ៌និងអបាយទាំងបានដល់នៅការអស់ទៅនៃជាតិជាខាងក្រោយបុគ្គលនោះឈ្មោះថាអ្នកប្រាជ្ញបានញ៉ាំងកិច្ចឲ្យសម្រេចព្រោះដឹងច្បាស់នៅចតុសច្ចធម៌អេតាហេតៃហេវិជ្ជាហេទេវិជ្ជោហោតេព្រាហ្មណោតមហង្គវទាមិទេវិជ្ជាងនិញ្ញង្គលបិតឡាបណន្តិប្រែថាព្រាហ្មណាជាអ្នកបានត្រៃវិជ្ជាដោយវិជ្ជា3នោះតថាគតហើយនៅព្រាមអ្នកបានត្រៃវិជានោះថាជាព្រាមមិនហៅនៅបុគ្គលដតីដែលជាអ្នកពោលនឹងបង្ហាញនៅមន់ថាជាព្រាមឡើយអយម្បេអថោវុតតោភគវតាអិតិមេសុតន្តិប្រែថាខ្ញុំបានស្ដាប់មកហើយថាសេចក្តីនេះឯងព្រះមានព្រះភាកទ្រង់ត្រាស់ទុកហើយធម្មសូត្រទី10នៅក្នុងវគ្គទី5ដែលសំដែងនៅក្នុងគម្ពីរខុទ្ទកនិកាយអិទេវតកៈបែ10ភាគ53ចាប់ពីទំព័រ129ដល់ទំព័រ132ចប់នឹងគឺការពោលពោលនីតាមសេចក្តីដែលមាននៅក្នុងបៃតងទាំងហើយបន្តបន្តទៅខ្ញុំបកណ្ណាធម្មភាពនឹងបានអត្ថាធិប្បាយនៅក្នុងធម្មសូត្រទី10នេះតាមពេលវេលាសមគួរដែលអាចប្រព្រឹត្តទៅបានតែមិនអោយវែងពេកទេណាអញ្ចឹងសេចក្តីខាងដើមព្រះអង្គទ្រង់សំដែងជាមួយភិក្ខុទាំងឡាយថាមនុស្សភិក្ខុទាំងឡាយតថាគាត់បញ្ញត្តិនៅបុគ្គលអ្នកបានត្រៃវិជ្ជាដោយធម៌ថាជាព្រាមមិនបញ្ញត្តិនៅបុគ្គលដតីថាជាព្រាមដោយគ្រាន់តែពាក្យពោលនៅបង្ហាញនៅមន់ប៉ុណ្ណោះទេត្រៃវិជ្ជាគឺបានដល់វិជ្ជា3ណាវិជ្ជា3ប្រកាសគុណចាស់ញាតិញោមក្លឹបស្ដាប់ក្លឹបសិក្សាក្លឹបចាំមកណាសំបីតែយើងសោធោនមស្ការនមស្ការគុណព្រះសម្មាសម្ពុទ្ធនៅក្នុងព្រះពុទ្ធគុណទី3នោះគេវិជាចរណៈសម្បណ្ណោនោះណាព្រះអង្គបរិបូរណ៍ឲ្យវិជា3វិជា8និងចរណៈ15នោះគឺមានវិជា3នៅក្នុងនោះដែរណាអញ្ចឹងវិជា3បាលីថាត្រៃវិជាមានអពេនិវាសានុសតិវិជាវិជាដែលរលឹកជាតិបានច្រើនណារលឹកជាតិទៅធ្លាប់កើតពីមុនណាណារកខ្លីៗហើយទី2ហ្នឹងចុតោបបាតវិជាគឺដឹងនៅការចុតិនៅព្រះសន្ធិរបស់សត្វទាំងឡាយណាចុតោបបាតវិជាហ្នឹងហៅម្យ៉ាងទៀតថាទេពចក្ខុណាផ្នែកទេព
ហើយនឹងទី3អាសវៈខយៈវិជាវិជាដែលដឹងនៅការអស់ទៅនៃអាសវៈជាដើមហ្នឹងទាំងដឹងហៅថាត្រៃវិជាគឺវិជា3ហ្នឹងអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សំដែងជាមួយភិក្ខុទាំងឡាយថាតថាគតបញ្ញត្តិនៅបុគ្គលអ្នកបានត្រៃវិជាដោយធម៌ថាជាព្រាមមិនបញ្ញត្តិបុគ្គលដតីថាជាព្រាមដោយក្រិនតែពោលពាកណាពាកពោលហើយនឹងបង្ហាញនៅមន់ប៉ុណ្ណោះទេអញ្ចឹងពាក្យថាព្រាមនៅក្នុងអរិយវិន័យនេះមានន័យថាបុគ្គលដែលបន្សាត់បង់នៅបាបអស់ហើយបុគ្គលដែលមានបាបជំរះណាចេញពីចិត្តអស់ហើយណាមាននៅអឺសេចក្តីព្យាយាមប្រព្រឹត្តព្រហ្មចរិយធម៌រហូតដល់លះបង់នៅកិលេសអស់លះបង់នៅចិត្តបាបអស់ណាអត់មានសេះសល់នៅក្នុងសន្តានចិត្តរបស់ខ្លួនបុគ្គលនោះឯងឲ្យឈ្មោះថាជាព្រាមនៅក្នុងអរិយវិន័យនេះណាចំណែកឯពួកព្រាមដោយត្រកូលពួកព្រាមអ្នករៀនមន្តវិជ្ជាផ្សេងផ្សេងដែលតែងតែពោលពាក្យនឹងបង្ហាញនៅមន្តរបស់ខ្លួនតាមវិជ្ជាដែលខ្លួនបានសិក្សារៀនសូត្របុគ្គលទាំងអស់នោះព្រះសម្មាសម្ពុទ្ធព្រះអង្គមិនឲ្យឈ្មោះថាជាព្រាមទេព្រោះបុគ្គលទាំងអស់នោះមិនបានបន្សាត់បង់នៅបាបណាมันបានលះបង់នៅកិលេសនៅក្នុងចិត្តរបស់ខ្លួននោះទេគឺប្រើប្រាស់នៅមន្តវិជ្ជារបស់ខ្លួនដើម្បីលៀបសក្ការៈដើម្បីចិញ្ចឹមជីវិតតែប៉ុណ្ណោះណាចឹងវិជ្ជា3ដែលព្រះអង្គទ្រង់សំដែងមួយភិក្ខុទាំងឡាយណាទី1គឺវិជ្ជាដែលរលឹកជាតិបានណាពុពេនិវាសੰងអនុសរតិនេះណាគឺរលឹកជាតិបានច្រើនតាមឧបនិស្ស័យនៃបារមីធម៌ដែលខ្លួនសន្សំណាហើយពាក្យថាពុពេនិវាសੰងអនុសរតិនេះគឺនិយាយអំពីវិជ្ជាដែលរលឹកជាតិបានហើយយើងហៅឈ្មោះតាមដែលយើងធ្លាប់ចាំក៏បានណាពុពេនិវាសានុសតិវិជាហើយសិភៅខ្លះក៏សរសេរពុពេនិវាសានុសតិញាណអញ្ចឹងទៅណាវិជាដែលរលឹកជាតិបានណាហើយការរលឹកជាតិបានបុគ្គលដែលរលឹកជាតិបានហ្នឹងក៏មិនដូចគ្នាទេណាមានរលឹកជាតិបានតិចច្រើនតាមឧបនិស្ស័យដែលខ្លួនបានសន្សំណាមានការរលឹកបានមួយជាតិខ្លះពីរជាតិខ្លះ3 4 5 10 20 30 40 50 100ជាតិខ្លះ1000ជាតិខ្លះ100000ជាតិខ្លះរលឹកបានច្រើនសង្កវត្តកម្មខ្លះច្រើនវិវត្តកម្មខ្លះច្រើនសង្កវត្តវិវត្តកម្មខ្លះគឺរលឹកបានច្រើនណា
ចឹងពាក្យថាសាងវត្តកັບគឺកັບដែលវិនាសណាកັບដែលវិនាសហៅថាសាងវត្តកັບណាហើយកັບដែលចម្រើនហៅថាវិវត្តកັບណាហើយកັບវិនាសនិងកັບចម្រើនហ្នឹងហៅថាសាងវត្តដាក់វិវត្តកັບណាកັບវិនាសហើយចម្រើនឡើងវិញមកការរលឹកជាតិបាននោះគឺមានការរលឹកឃើញនៅជាតិដែលខ្លួនធ្លាប់កើតពីអតីតឯនោះបានច្រើនជាតិហើយការដែលរលឹកឃើញជាតិពីអតីតហ្នឹងគឺឃើញតែខ្លួនធ្លាប់កើតនៅក្នុងអត្តភាពណាណាខ្លួនធ្លាប់កើតជាមនុស្សឬក៏ខ្លួនធ្លាប់កើតជាទេវតាឬក៏ខ្លួនធ្លាប់កើតនៅក្នុងអបាយភូមិឬក៏ខ្លួនធ្លាប់កើតជាព្រំអីគឺរលឹកបានណារលឹកបានហ្នឹងហើយបើកើតជាមនុស្សបើធ្លាប់កើតជាមនុស្សក៏រលឹកឃើញថាក្នុងកាលនោះខ្លួនមានឈ្មោះយ៉ាងនេះមានកូដយ៉ាងនេះមានសម្បល់យ៉ាងនេះណាគឺដឹងអញ្ចឹងតែមានសម្បល់ល្អឬក៏សម្បល់មិនល្អហ្នឹងហើយហើយមានអាហារយ៉ាងនេះណាក្នុងកំណត់មនុស្សធ្លាប់បរិភោគអាហារណាហើយមានសុតុយ៉ាងនេះយ៉ាងនេះកំណត់អាយុប៉ុណ្ណេះកាលនោះគឺមានអាយុប៉ុណ្ណេះប៉ុណ្ណេះមានអាយុ100ឆ្នាំឬក៏200ឆ្នាំឬក៏500ឆ្នាំឬក៏1000ឆ្នាំឬក៏100000ឆ្នាំជាដើមអញ្ចឹងទៅណាគឺរលឹកបានអញ្ចឹងណាដល់នាយាអំពីការរលឹកឃើញជាតិរលឹកដល់ជាតិដែលខ្លួនធ្លាប់កើតក្នុងអត្តភាពជាមនុស្សក្នុងអតីតហ្នឹងណាកលឈ្មោះស្កលកោតរបស់ខ្លួនស្កលទីនៅរបស់ខ្លួនមានសម្បល់ល្អឬក៏មិនល្អអីមានសុខទុក្ខយ៉ាងណាកំណត់អាយុប៉ុណ្ណាអីគឺដឹកទាំងអស់ទាំងណាហើយបើកើតជាទេវតាក៏ដឹងថាកើតទៅទេវតាជាណាមានអាយុប៉ុណ្ណាមានអាហារទិបយ៉ាងណាធ្លាប់រស់នៅក្នុងទីនោះយ៉ាងណាដែរគឺដឹងទាំងអស់ណាដឹងទាំងអស់ធ្លាប់កើតក្នុងអបាយភូមិក៏ដោយដឹងណាខ្ញុំនៅអាត្មាមានអធិប្បាយច្រើនទេគ្រាន់តែចង់បញ្ជាក់ប្រកាន់ជូនគុណចាស់ញាតិញោមថាការរលឹកដឹងជាតិច្រើនតិចទៅតាមឧបនិស្ស័យរបស់បុគ្គលដែលសន្សំមករៀងរៀងខ្លួនដែលបាននៅវិជានោះគឺបាននៅវិជាដែលរលឹកជាតិបាននោះណាហើយពេលដែលរលឹកបានថាក្នុងអត្តភាពនោះដូចជាកើតជាមនុស្សនៅក្នុងអត្តភាពនោះហើយពេលដែលស្លាប់ពីអត្តភាពជាមនុស្សទៅទៅណាទៀតគឺដឹងទៀតទៅកើតជាមនុស្សទៀតឬក៏ទៅកើតជាទេវតាកើតជាព្រហ្មឬក៏ទៅកើតនៅក្នុងអបាយភូមិមានកំណើតតិរិឆានជាដើមក៏ដឹងណាហើយស្លាប់អំពីនោះទៅទៅកើតឯណាទៀតដឹងទៀតដឹងច្រើនជាតិតែម្ដងទៀតណាដូចបានរៀបរាប់អញ្ចឹងណាមានមួយជាតិពីរជាតិរហូតដល់100 1000ជាតិ100000ជាតិរហូតដល់ច្រើនសាងវត្តកັບច្រើនវិវត្តកັບអីជាដើមអញ្ចឹងទៅណាគឺរលឹកដឹងច្បាស់ថាដំណើរនៃជីវិតរបស់ខ្លួនចេញពីជាតិមួយទៅជាតិមួយពីជាតិមួយទៅជាតិមួយរហូតមកដល់អត្តភាពដែលខ្លួនកំពុងតែអាស្រ័យនៅក្នុងបច្ចុប្បន្នណា
ដឹងថាមកពីណាណាដែលខ្លួនបានកើតជាមនុស្សជាដើមនៅក្នុងបច្ចុប្បន្ននេះដែលបានសម្រេចនៅវិជ្ជានោះណាបានសម្រេចនៅវិជ្ជាដែលរលឹកជាតិបានហ្នឹងណាដឹងថាវិជ្ជាមុនហ្នឹងមុននឹងមកកើតនៅក្នុងអត្តភាពនេះមកពីណាមកពីអត្តភាពជាមនុស្សឬក៏មកពីទេវតាដឹងគឺដឹងចាំណានេះជាវិជ្ជាទី1ដែលណាអធិប្បាយខ្លីៗគាត់ចាស់ញាតិញោមអាចពិចារណាឲ្យបានពុះស្ដាចឹងទៅតែដើម្បីបានយល់ដឹងអំពីធម៌ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងបើចង់រលឹកជាតិរបស់ខ្លួនឯងបានព្យាយាមចម្រើនធម៌ទាំងព្យាយាមបដិបត្តិនៅព្រះធម៌ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ទួនមានព្រានបដៅព្យាយាមប្រតិបត្តិតាមផ្លូវកណ្ដាលទាំងណាជាយាមចម្រើននៅមគ្គប្រកបដោយអង្គ8ប្រការប្រតិទៅដើម្បីបានត្រាស់ដឹងនៅមគ្គផលណាដើម្បីបានសម្រេចនៅវិជ្ជាមានវិជ្ជា3ជាដើមហ្នឹងណានៅពេលដែលលោកបាននៅវិជ្ជាហ្នឹងបានសម្រេចនៅវិជ្ជាដែលរលឹកជាតិបានហ្នឹងអវិជ្ជាខ្ចាត់បាត់ទៅវិជ្ជាក៏កើតឡើងងងឹតខ្ចាត់បាត់ទៅពលឺក៏កើតឡើងណាងងឹតហ្នឹងគឺអវិជ្ជាហ្នឹងហើយហើយពលឺហ្នឹងគឺវិជ្ជាហ្នឹងហើយកើតឡើងអង្គធម៌គឺបញ្ញាណាពលឺហ្នឹងណាតែអង្គធម៌គឺបញ្ញាហើយងងឹតអង្គធម៌គឺមោហៈណាអញ្ចឹងពេលដែលបញ្ញាដែលកើតឡើងកំចាត់បងនូវភាពងងឹតហ្នឹងណាចឹងវិជាហ្នឹងគឺកើតឡើងដល់អ្នកណាគឺកើតឡើងដល់បុគ្គលដែលមិនប្រហែសធ្វេសព្យាយាមដុតកម្ដៅកិលេសណាព្យាយាមដុតកម្ដៅកិលេសគឺព្យាយាមបដិបត្តិព្យាយាមចម្រើននៅសមថកម្មដ្ឋានក្តីវិបស្សនាកម្មដ្ឋានក្តីគឺដើម្បីបាននៅវិជាដែលរលឹកជាតិបានជាដើមនោះណាដឹងវិជាទី1ទាំងហើយវិជាទី2ហ្នឹងគឺទិព្វចក្ខុឬក៏ចុតោបបាតវិជាហ្នឹងហើយណាវិជាដែលដឹងនៅការជាយុទ្ធនិងការកើតរបស់សត្វទាំងឡាយគឺឃើញនៅសត្វទាំងឡាយដែលកំពុងជាយុទ្ធកំពុងកើតណាពេលដែលសត្វនោះឯងស្លាប់ក៏ដឹងស្លាប់ហើយទៅកើតនៅទីណាក៏ដឹងដឹងទិព្វចក្ខុឬក៏ចុតោបបាតវិជ្ជានោះណាដឹងច្បាស់អញ្ចឹងទៅថាដឹងថាសត្វនោះឯងស្លាប់ទៅទៅកើតនៅក្នុងអនាគតជាតិនឹងឯងថោកទាបឬក៏ឧត្តមមានសម្បល់ល្អឬក៏សម្បល់អាក្រក់មានគតិល្អឬក៏គតិអាក្រក់គឺដឹងច្បាស់អញ្ចឹងណាដឹងច្បាស់ថាសត្វនោះឯងគឺអន្តរទៅតាមយថាកម្មដែលខ្លួនបានធ្វើនោះណាណាយថាកម្មគឺកម្មដែលខ្លួនបានធ្វើហ្នឹងណាបុគ្គលហ្នឹងប្រព្រឹត្តធ្វើនៅអំពើអាក្រក់នេះដូចជាប្រព្រឹត្តនៅកាយតុចរិតណាប្រព្រឹត្តអាក្រក់តាមផ្លូវកាយ3យ៉ាងមានការសម្លាប់សត្វជាដើមប្រព្រឹត្តអាក្រក់
តាមផ្លូវវាចា4យ៉ាងដែលវាចៃទុច្ចរិត4យ៉ាងហ្នឹងណាមានការនិយាយកុហកជាដើមប្រព្រឹត្តអាក្រក់តាមផ្លូវចិត្តមនោទុច្ចរិតហ្នឹងប្រព្រឹត្តអាក្រក់តាមផ្លូវចិត្តមាន3យ៉ាងមានការសម្លឹងរំបីចង់បានទ្រពអ្នកដតីមកជារបស់ខ្លួនជាដើមអញ្ចឹងបុគ្គលដែលជាអ្នកប្រព្រឹត្តនៅទុច្ចរិតទាំងឡាយនោះហើយជាអ្នកដែលមានមិឆាតិធិទៀតយល់ខុសហើយតេះឌីលព្រះអរិយទាំងឡាយទៀតណាព្រះអង្គទ្រង់សម្ដែងថាបុគ្គលនោះឯងពេលដែលបែកធ្លាយរាងកាយស្លាប់ទៅអកុសលនោះឲ្យផលត្រូវទៅកើតក្នុងទុគតិណាមាននៅគតិមិនល្អទេណាមាននៅគតិមិនល្អមាននៅគតិអាក្រក់ណាមាននៅដំណើរដែលត្រូវទៅក្នុងបរលោកនោះមិនល្អត្រូវទៅកើតនៅក្នុងអបាយភូមិ4មាននរកព្រះជាដើមគឺមើលឃើញអញ្ចឹងមើលឃើញច្បាស់ដោយទេពចក្ខុនោះណាហើយបុគ្គលដែលធ្វើល្អក៏ដឹងច្បាស់ដូចគ្នាណាបុគ្គលណាដែលប្រព្រឹត្តធ្វើនៅអំពើល្អដោយកាយដោយវាចាដោយចិត្តណាប្រព្រឹត្តនៅកាយសុចរិតវាចាសុចរិតមโนសុចរិតណាប្រព្រឹត្តល្អដោយកាយមិនសម្លាប់សត្វជាដើមប្រព្រឹត្តល្អដោយវាចាមិននិយាយកុហកជាដើមប្រព្រឹត្តល្អដោយចិត្តមិនសម្លឹងរំបីចង់បានត្រឹបគេមកជារបស់ខ្លួនជាដើមនោះគឺថាបុគ្គលដែលប្រព្រឹត្តល្អដោយកាយដោយវាចាដោយចិត្តហើយជាអ្នកដែលមាននូវសម្មាទិដ្ឋិយល់ឃើញត្រូវហើយមិនតេះដៀលព្រះអរិយទេមានតែសេចក្តីជ្រះថ្លាមានតែពោសរសើរព្រះអរិយទាំងឡាយអញ្ចឹងបុគ្គលណាអញប្រកាន់ភ្ជាប់នៅកម្មវិជាសមត្ថៈណាពេលដែលបែកធ្លាយរាងកាយស្លាប់ទៅទៅកើតនៅក្នុងណានឹងអ្នកដែលមានភ្នែកទិព្វណែមាននៅវិជាដែលយើងហៅថាចុតោបបាតវិជាក៏បានទិវចក្ខុក៏បានណាគឺដឹងច្បាស់នៅបុគ្គលដឹងច្បាស់នៅដំណើររបស់បុគ្គលដែលធ្វើល្អហ្នឹងគឺមាននៅគតិល្អណាមាននៅគតិល្អគឺសុគតិហ្នឹងណាហើយស្លាប់ទៅកើតជាមនុស្សឬកើតទេវតាអីគឺដឹងច្បាស់អ្នកមាននៅភ្នែកទិព្វហ្នឹងតែបណ្ដាដឹងគឺរលឹកដឹងច្បាស់អញ្ចឹងឃើញច្បាស់អញ្ចឹងណាអត់មានបុគ្គលណាក៏ហក់បានទេតែនឹងបុគ្គលនឹងស្លាប់ទៅកើតទេវលោកក៏ដឹងទៅកើតព្រហ្មលោកក៏ដឹងទៅកើតឋានមនុស្សក៏ដឹងអ្នកធ្វើល្អហ្នឹងអ្នកធ្វើអាក្រក់ស្លាប់ទៅទៅកើតនៅក្នុងអបាយភូមិក្នុងកំណត់អបាយភូមិណាមួយក៏ដឹងហ្នឹងដឹងច្បាស់នឹងជាវិជាទី2តើណាពេលដែលវិជាទី2នេះគឺទិព្វចក្ខុណាកើតឡើងអវិជាក៏ចាប់បាត់ទៅវិជាក៏កើតឡើងងងឹតចាប់បាត់ទៅពលិក៏កើតឡើងដល់ភិក្ខុនោះឬក៏ដល់បុគ្គលនោះដែលចំណិតមិនធ្វេសប្រហែសខំព្យាយាមដល់កម្ដៅកិលេសមានចិត្តមូលស្លងណាមានចិត្តមូលស្លងគឺមានន័យថាមានចិត្តដែលមូលក្នុងការប្រព្រឹត្តធម៌
បដិបត្តិធម៌តាមសមគួរដល់ធម៌មានការចម្រើនសមថកម្មដ្ឋានដើម្បីដុតកម្ដៅនៅកិលេសចម្រើនវិបស្សនាកម្មដ្ឋានដើម្បីលះបង់នៅកិលេសរហូតដល់បានសម្រេចមគ្គផលរហូតដល់បានសម្រេចនៅវិជ្ជាមានទិបចៈខោឬក៏ចុតតោបបតវិជ្ជាជាដល់នេះឯងចឹងដល់គឺជាការបញ្ជាក់ឲ្យឃើញថាបុគ្គលដែលមាននៅវិជ្ជាទី2នេះមានទិបចៈខោជាចក្ខុដល់បរិសុទ្ធហ្នឹងគឺថាមើលឃើញច្បាស់អំពីដំណើរអំពីគតិល្អនិងមិនល្អរបស់សត្វដែលទៅកាន់លោកខាងមុខទាំងណាហើយវិជ្ជាទី3នេះណាវិជ្ជាទី3ហ្នឹងគឺអាសវៈខយវិជ្ជាហ្នឹងហើយពីខោណាពាក្យថាពីខោហ្នឹងគឺជាធំនៅក្នុងការទេសនាណាសាវកសាវិកាណាណាក៏ដោយដែលមាននៅសេចក្តីព្យាយាមប្រព្រឹត្តប្រតិបត្តិតាមធម៌ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងឲ្យដោយប្របីបុគ្គលនោះឯងក៏អាចចម្រើននៅព្រហ្មចរិយធម៌ដើម្បីបាននៅវិជ្ជា3ណាបានរៀបរាប់ពីខាងដើមមកអញ្ចឹងណាដូចបានរៀបរាប់ពីខាងដើមមកអញ្ចឹងមានវិជាដែលរលឹកជាតិបានពីខាងដើមហើយត្រង់កណ្ដាលវិជាដែលដឹងនៅចុតិនៅប្រសិទ្ធិរបស់សារះនៅវិជាទី3នេះដឹងនៅការអស់ទៅនៃអាសវៈណាព្រោះអីព្រោះការចម្រើននៅសមថកម្មដ្ឋានរហូតដល់ការចម្រើននៅវិបស្សនាកម្មដ្ឋានបានសម្រេចមគ្គ4ផល4ណាដឹងថាអាសវៈហ្នឹងអស់ហើយណាព្រោះអាសវៈឬក៏អាសវៈហ្នឹងកិលេសដែលជាគ្រឿងដេកត្រាំហ្នឹងគឺត្រូវលះដោយមគ្គតាមលំដាប់ទាំងណាសតាបត្តមគ្គកើតឡើងលះនៅទិដ្ឋាសវៈហ្នឹងដាច់ជាសមុច្ឆេទតែម្ដងហើយសតតាគេមិមៈកើតឡើងធ្វើនៅអាសវៈដែលនៅសល់ឬក៏ថាលះនៅអាសវៈដែលនៅសល់ហ្នឹងគ្រាន់តែឲ្យស្រាលស្ដើងប៉ុណ្ណឹងទេមិនអាចលះដាច់ជាសមុច្ឆេទដើមមួយនោះទេហើយពេលដែលអាណាគេមិមៈកើតឡើងលះនៅកាមាសវៈដាច់ជាសមុច្ឆេទតែម្ដងណាហើយបានចូលមកដល់អរហត្តមគ្គកើតឡើងនេះបានលះបង់នៅភវាសវៈនិងអវិជ្ជាសវៈបានណាដាច់ជាសមុច្ឆេទហ្នឹងវិជ្ជាទី3ហ្នឹងគឺដឹងនៅការអស់ទៅនៃអាសវៈហ្នឹងអាសវៈខយៈណាខយៈហ្នឹងគឺអស់ទៅអាសវៈខយៈវិជ្ជាណាដឹងនៅការអស់ទៅនៃអាសវៈជាដើមហ្នឹងណាអញ្ចឹងពេលដែលវិជានឹងកើតឡើងអវិជាក៏រសាត់បាត់ទៅណាងងឹតកើតឡើងពលឺក៏ភ្លឺពលឺក៏ងងឹតបាត់ទៅពលឺកើតឡើងណាអវិជាខ្ចាត់បាត់ទៅវិជាកើតឡើងងងឹតខ្ចាត់បាត់ទៅវិជាកើតឡើងព្រះអង្គទ្រង់សម្ដែងថាបុគ្គលដែលបាននៅវិជា3ប្រកបដោយធម៌នេះឯងដែលឲ្យឈ្មោះថាជាព្រាហ្មណាបថាជាព្រាមនៅក្នុងអរិយវិន័យគឺជាអ្នកដែលលះបង់នៅបាបអស់ហើយណាលះបង់នៅបាបហើយ
រីឯពួកព្រាមដោយត្រកូលដោយជាតិជាព្រាមហើយនឹងពួកព្រាមដែលមាននៅការសិក្សាចេះចាំនៅវិជ្ជាផ្សេងផ្សេងណាវិជ្ជារបស់ព្រាមណាតើវិជ្ជានៅក្នុងព្រហ្មញ្ញសាសនាហ្នឹងណាហ្នឹងហើយការសិក្សានៅវិជ្ជាផ្សេងផ្សេងណាដែលពួកព្រាមគេរៀនដើម្បីយកទៅចិញ្ចឹមជីវិតណាមានន័យថារៀនដើម្បីចេះដឹងហើយយកទៅប្រើដើម្បីបានលាភសក្ការៈចិញ្ចឹមជីវិតណាបុគ្គលដែលពោនៅវិជ្ជាទាំងនោះបុគ្គលដែលចេះចាំនៅវិជ្ជាទាំងអស់នោះហើយពោលនៅមុនវិជ្ជាទាំងអស់នោះហ្នឹងគឺមិនអោយឈ្មោះថាជាព្រាមនៅក្នុងអរិយវិន័យនេះទេណាដល់ពេលដែលយើងស្ដាប់ចឹងទៅយើងនឹងបានយល់ថាវិជ្ជាក្នុងសាសនាព្រាមព្រាហ្មណ៍សាសនាហ្នឹងគឺជាវិជ្ជាដែលចម្រើនទៅដោយកិលេសតណ្ហាមានន័យថាការចេះចាំនៅវិជ្ជាទាំងនោះគឺប្រព្រឹត្តទៅដើម្បីចម្រើនតែកិលេសណាមិនប្រព្រឹត្តទៅដើម្បីរលាស់ខ្លួនចេញចាកទុក្ខបានទេនឹងចំណែកឯវិជ្ជានៅក្នុងព្រះពុទ្ធសាសនាវិជ្ជាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សំដែងនេះមានវិជ្ជា3ដោយបានលើកមកមានការរលឹកដឹងជាតិមុនជាដើមហ្នឹងណានឹងជាវិជ្ជាដែលកើតឡើងហើយធ្វើឲ្យបុគ្គលដែលបាននៅវិជ្ជានោះឯងមាននៅការដឹងថាដំណើរនៃជីវិតរបស់ខ្លួនពីជាតិមុននឹងធ្លាប់កើតជាអវ័យដឹងថាខ្លួនធ្លាប់កើតជាមនុស្សធ្លាប់កើតជាទេវតាធ្លាប់កើតជាព្រហ្មឬក៏ធ្លាប់កើតក្នុងអបាយភូមិដឹងច្បាស់នៅដំណើរនៃជីវិតរបស់សត្វលោកគឺវិលវល់អន្តរទៅនៅក្នុងភពតូចភពធំកន្លងទៅហើយហ្នឹងក៏មានគតិល្អខ្លះមានគតិអាក្រក់ខ្លះគឺមានកំណត់ល្អខ្លះអាក្រក់ខ្លះអញ្ចឹងទៅសង្វេគហើយព្យាយាមចម្រើននៅព្រហ្មចរិយធម៌រហូតដល់បាននៅអាសវៈគយវិជ្ជានោះណាអាសវៈគយវិជ្ជាហ្នឹងគឺវិជ្ជាដែលជាលោកុត្តរៈណាដល់ចុងក្រោយក៏បានជាព្រះអរហន្តខ្លីណាស្របអញ្ចឹងទៅដល់ពេលដែលរំលត់ខន្ធក៏បរិនិព្វានអញ្ចឹងទៅណាហើយបានចូលមកដល់គាថានេះណាគាថាដែលខ្ញុំនៅអាត្មាបានលើកយកមកពោលក្នុងបៃដកនឹងមាន2គាថាណាគាថាទី1ហ្នឹងពពេនិវាសាំងយោវេតិសកិបាយញ្ចបសតិអថៈជាតិខយ៉ាងបតោអភិញ្ញាវោសិតោមុនិណាប្រែថាបុគ្គលណាបានដឹងនៅខណ្ឌសន្តានដែលអាស្រ័យនៅក្នុងកាលមុនទាំងឃើញនៅឋានសួគ៌និងអបាយទាំងបានដល់នៅការអស់ទៅនៃជាតិជាខាងក្រោយបុគ្គលនោះឈ្មោះថាអ្នកប្រាជ្ញ
បានយ៉ាងកិច្ចឲ្យសម្រេចព្រោះដឹងច្បាស់នៅចតរាបានដឹងច្បាស់នៅចតុសច្ចធម៌ណាចឹងបុគ្គលនោះដឹងនៅខណ្ឌសន្តានដែលអាស្រ័យនៅក្នុងកម្មមិនមែនថារលឹកជាតិបានណាទាំងណាបាននៅពុពេនិវាសានុសតិវិជ្ជាណាណារលឹកជាតិបានហើយជាអ្នកដែលបាននៅវិជ្ជាទី2នោះដែលខ្ញុំថ្មប្រើពាក្យថាចុតោបបាតវិជ្ជាឬក៏ទិបចៈខោណាប្រើមិនដល់ក៏បានដែរគឺឃើញច្បាស់ដឹងច្បាស់នៅដំណើររបស់សត្វដែលស្លាប់ហើយនឹងកើតណាស្លាប់ហើយនឹងកើតណាទៅកើតនៅឋានសួគ៌ក៏ដឹងច្បាស់កើតក្នុងអបាយភូមិក៏ដឹងច្បាស់ឋានសួគ៌ក្នុងទីនេះគឺបានដល់មនុស្សទេវតាព្រហ្មទាំងអស់ណាហើយអបាយភូមិ4ប្រសុគតិនិងទុគតិយើងប្រើពាក្យសុគតិនិងទុគតិកណាសុគតិគតិដែលល្អហ្នឹងគឺរាប់ពីមនុស្សឡើងទៅដល់ព្រហ្មលោកឯណោះណាហើយទុគតិគឺបានដល់អបាយភូមិ4ហ្នឹងណាដឹងយើងនិយាយអំពីសុគតិនិងទុគតិហ្នឹងណាហើយបើយើងនិយាយមួយយ៉ាងទៀតនោះគឺយើងនិយាយអំពីគតិមួយទៀតហ្នឹងមនុស្សគតិទេវគតិហ្នឹងហើយបើយើងនិយាយអំពីមនុស្សគតិហ្នឹងគឺពាក្យថាមនុស្សគតិគតិរបស់មនុស្សពាក្យថាទេវគតិគឺគតិរបស់ទេវតានិងព្រហ្មអញ្ចឹងទៅណាដឹងទេវគតិហ្នឹងហើយទុគតិក៏បានដល់អបាយភូមិ4អញ្ចឹងទៅតែយើងនិយាយអំពីគតិ5នោះមានទេរឆានគតិជាដើមនោះហ្នឹងហើយនៅក្នុងអបាយភូមិនោះណាហើយនឹងមនុស្សគតិនិងទេវគតិណានឹងរាប់តែ3ប៉ុណ្ណឹងទៅជាដើមអញ្ចឹងទៅអញ្ចឹងសរុបសេចក្តីមកថាបុគ្គលដែលបាននៅវិជ្ជាទី1រលឹកជាតិបានវិជ្ជាទី2ហ្នឹងគឺដឹងណានៅចុតិនៅប្រេសន្ធិរបស់សត្វទាំងឡាយពេលដែលសត្វទាំងឡាយស្លាប់ក៏ដឹងពេលដែលសត្វទាំងឡាយនេះបានណែដឹងច្បាស់នៅចតុសច្ចធម៌ណាគឺដឹងច្បាស់នៅសម្រេចនៅមគ្គ4ផល4នេះដែលថាញ៉ាំងកិច្ចឲ្យសម្រេចណាគឺជាអ្នកដែលបានត្រាស់ដឹងនៅមគ្គ4ផល4បានជាព្រះអរហន្តខេណាស្រមណាហើយបងប្អូនទ្រង់បញ្ជាក់ថាព្រាមគឺអ្នកដែលបន្សាត់បងនៅបាបអស់ហើយនោះណាជាអ្នកបានត្រៃវិជាដោយវិជា3នោះតថាគាត់ហៅនៅព្រាមអ្នកបាននៅត្រៃវិជានោះថាជាព្រាមគឺថាជាព្រាមនៅក្នុងអរិយវិន័យនេះมันហៅនៅបុគ្គលអតីតដែលជាអ្នកពោលនៅបង្ហាញនៅមន់ថាជាព្រាមឡើយណានឹងអធិប្បាយប្រធរនៅក្នុងធម្មសតប៉ុណ្ណឹងទាំងគេថាទី2នេះមិនបានលើកយកបាលីមកបញ្ជាក់ទៀតទេហ្នឹងហើយគ្រាន់តែលើកយកប្រែមកបញ្ជាក់ថាព្រាមណាជាអ្នកបានត្រៃវិជ្ជាដោយវិជ្ជា3នោះត
ថាគាត់ហៅនៅព្រាមអ្នកបានត្រៃវិជានោះថាជាព្រាមមិនហៅនៅបុគ្គលដតីដែលជាអ្នកពោលនឹងបង្ហាញនៅមន់ថាជាព្រាមឡើយណាប៉ណ្ណឹងណាថ្ងៃកូនចាស់ញាតិញោមមានបិដកអាចបើកមើលខ្លួនឯងបានណាតែក្នុងធម្មសោតណាជាព្រះសោតទី10នៅក្នុងវគ្គទី5ដែលមានសម្ដែងនៅក្នុងគម្ពីរខុទ្ទកនិកាយអិតិវុត្តកៈតិកនិបាតណាបិដកភាគ53ទំព័រ129រហូតមកដល់ទំព័រ132ណាខ្ញុំនៅធ្វើអធិប្បាយនៅក្នុងរាត្រីនេះចប់ឲ្យបរិបបប៉ុណ្ណឹងហើយមុននឹងបတ်ការឡាយសូមបញ្ជាក់ឈ្មោះប្រសូតទាំង10នៅក្នុងវគ្គទី5នេះណាទី1បសាតិសោទី2ជីវិតសោទី3សង្ឃាដិសោទី4អគិសោទី5អបរិខយសោទី6ឧបបតិសោទី7កាមសោទី8កល្យាណសោទី9ទានសោទី10ធម្មសោទប្រសូតទាំង10នៅក្នុងវគ្គទី5នេះមានសម្ដែងនៅក្នុងគម្ពីរខុទ្ទកនិកាយអិតិវុត្តកតិកនិបាត3:53ចាប់ពីទំព័រ116រហូតដល់ទំព័រ132ណែចប់ប៉ុណ្ណឹងហើយខុទ្ទកនិកាយអិតិវុត្តកតិកនិបាត5វគ្គមាន50ប្រសូតហ្នឹងគឺចប់អស់ណែហើយចាប់ពីថ្ងៃស្អែកតទៅក៏ចូលដល់វគ្គថ្មីទៅណាចូលដល់វគ្គថ្មីទៀតណាប៉ណ្ណឹងណាសូមប្រគេនបុណ្យដល់ព្រះថេរានុថេរៈគ្រប់ព្រះអង្គណាជួនបុណ្យឲ្យញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាជ្រះថ្លាអនុមោទនាបានសម្រេចបុណ្យធម្មទាននៅក្នុងរាត្រីនេះគ្រប់គ្រប់ព្រះអង្គគ្រប់គ្រប់គ្នាសូមអនុមោទនីណាសូមលាគុណចាស់លាញាតិញោមគ្រប់ព្រះអង្គគ្រប់គ្នាប៉ុណ្ណឹងប្រគេនពរណាជូនពរគ្រប់ព្រះអង្គគ្រប់គ្នាអនុមោទនីរាត្រីសុស្ដី